ទ្រខេត្តប៉ៃលិនជួបផ្សព្វផ្សាយពីសវត្ថិភាពម្ហូបអាហារទៅដល់សិស្សសាលាបឋមសិក្សានិងអនុវិទ្យាល័យផ្សារព្រំ ចាប់បំពេញបង្កើនការយល់ដឹងទៅដល់ប្រជាពលរដ្ឋពិសេសសិស្សសាលាតូចៗដែលជាបញ្ហាប្រឈមនឹងការបរិភោគចំណីអាហារណាដែលមិនស្អាតគ្មានអនាម័យ នាំឲ្យការជំងឺផ្សេងៗការពីចុងសប្តាហ៍កន្លងទៅនេះសាខាកម្មគ្រប់គ្រងខេត្តប៉ៃលិនសាខាជាមួយនឹងមន្ទីរពាណិជ្ជកម្មខេត្តបានចុះធ្វើការផ្សព្វផ្សាយពីសវត្ថិភាពចំណីអាហារទៅដល់សិស្សានុសិស្សនៃសាលាបឋមសិក្សាក៏ដូចជាអនុវិទ្យាល័យផ្សារព្រំការចុះផ្សព្វផ្សាយនោះក៏គេក៏មានការចូលរួមពីឯកឧត្តមអៀងវុឌ្ឍចាអភិបាលរងខេត្តប៉ៃលិនប្រធានអនុប្រធានមន្ទីរពាណិជ្ជកម្មខេត្តប្រធាននិងអនុប្រធានកម្មគ្រប់គ្រងប
ត្រូវតែពិនិត្យឲ្យបានច្បាស់លាស់និងមិនត្រូវចេះតែញ៉ាំនោះទេព្រោះទំនិញខ្លះនៅប្រទេសថៃគេបោះចោលហើយក៏ត្រូវជាមួយខលខូចមួយចំនួននាំចូលមកលក់នៅក្នុងប្រទេសកម្ពុជាដូច្នេះក៏សូមប្រុងប្រយ័ត្នទាំងអស់គ្នា ដែលលោកសានវិជាសារវុឌ្ឍក៏បានធ្វើការពន្យល់ទៅដល់សាសនុសិទ្ធទាំងអស់ពីវិធីមើលថ្ងៃខែឆ្នាំផលិតនិងផុតកំណត់ឬក៏កំពុងច្រេះផតឬក៏ប៉ោងដែលមិនអាចជោគមកញ៉ាំបានឡើយដោយក្នុងនោះលោកក៏បានពន្យល់អំពីផលប៉ះពាល់នៃការបរិភោគអាហារចំណីអាហារផងដែរលោកក៏បានបន្ថែមថានិមន្តនឹងទិញចំណីអាហារមកញ៉ាំគឺត្រូវយល់ដឹងពីកត្តាមួយចំនួនដូចជាការដាក់តាំងនៅទំនិញលក់នៅកន្លែងស្អាតឬទេចាប់បរិយាកាសនៅជុំវិញកន្លែងតាំងល
ដែលវាមានអាចមិនមានសារជាតិអាហាររូបត្ថម្ភទៅដល់រាងកាយនោះទេផ្ទុយទៅវិញវាអាចឲ្យយើងមានអាការៈឈឺពោះរាករូសនិងបង្កឲ្យខាតបង់លុយកាក់និងមិនបានមករៀនទៀត ចំណុចក្នុងអាការៈផងដែរលោកសានវិជាសារវុឌ្ឍក៏បានចែកជូននៅសិភើចំនួន 220 ក្បាលនិង 300 ដើមទៅដល់សិស្សានុសិស្សដែលមានជីវភាពក្រីក្រនិងសិស្សដែលសួរសំណួរពាក់ព័ន្ធទៅនឹងសុខភាពម្ហូបអាហារផងដែរ